ស្រឡាញ់ដល់កាន់ជើជ្រូនរូកំសន់រូជូចន់ក៏សុកចានមានតែអូនមួយបងណេបនឹងគៀងកាយចិនកាយខ្ញុំសុំទុកជ្រៀងថ្ងៃកាខ្ញុំនឹងណាម៉ែមិនដែរព្រោះអត់ថ្ងៃកាខ្ញុំខ្ញុំសុំឡើងជ្រៀងណាអើជ្រៀងទៅពេលហែងជ្រៀងចប់ប្រពន្ធហែងដាច់ខ្ចូលងប់តៃហោងត្មងមិនដោះថ្នាក់ហ្នឹងម៉ែអើវាមិនដោះថ្នាក់ហ្នឹងទេក៏វាប្រហាក់ប្រហែលហ្នឹងដែរបើសលេងហែងស្ដាប់មិនកាត់ដេកសលេងគោអញ្ចឹងម៉ែមិនចេះលើកទឹកចិត្តកូនសោះអើយមិនដឹងលើកតាមណាទេអាតាតាទៅដាំបាយស៊ីមានលុយ100ផងសម័យឡាចង់បានប្រពន្ធ你好中国请找我冰淇淋我是说啪啪啪啪啪啪啪公公公สับเอ๋นะบ่公公จ้องหอซีเมนบ้านเนี่ยอาตบอเตียบ่公เนี่ย公ถือกั๊วจ้าวอ้อให้นี่ๆๆอาดำตะคบมุกเตียนี่ฮะก็ถือกัดจ้าวได้พวกดำมันจังเอาไปบังปนลือบังเตียงจันทรีบังเตียงสุริยา公公รอซีเมนบ้านเต้ให้นี่ๆๆអដាំស្អីស្អងមុខផ្ទះនេះក៏ត្រូវគាត់ចាស់ទាំងអស់ដែរមិនចឹងលោកគ្រូព្រោះយុគនេះគឺជាយុគទី9គឺជាយុគខេតភ្លើងហើយកូនកូនដាំអាពូទាំងអស់នេះវាមិនត្រូវធៀបគ្នាទេព្រោះអាទាំងអស់នេះវាគឺជាធៀបតាំងកូនកូនរស់ស៊ីមិនបានទេអូបាទបាទលោកគ្រូបាទអើហើយណ៎កូនកូនមើលណ៎ណ៎ឃើញអាផ្ទះគេគេតអាសញ្ញាស្អីគេចេញពីមុខផ្ទះហ្នឹងអត់បាទឃើញឃើញឃើញលោកគ្រូអើកូនកូនណាត្រូវឲ្យម្ចាស់ផ្ទះគេដកអាហ្នឹងចេញព្រោះអាសញ្ញាពណ៌ខ្មៅចេញមកពីមុខផ្ទះគេហ្នឹងណាវាជះថាមកពុលបិសាចចូលទៅក្នុងផ្ទះកូនរស់ស៊ីមិនបានទេប៉ុន្តែផ្ទះគេហ្នឹងលោកគ្រូអើអញ្ចឹងណាកូនត្រូវតែទៅនិយាយទៅសូមឲ្យម្ចាស់ផ្ទះគេដកអាសញ្ញាហ្នឹងចេញបានកូនក៏រស់ស៊ីមានបានចាឥឡូវដូចជាអស់ប៉ុណ្ណឹងហើយនេះឥឡូវចាត់ត្រឹមហ្នឹងចាណាគ្រូសំអង្ប៉ៅបាទបាទបាទលោកគ្រូនេះអង្ប៉ៅអើអកានហេងហេងជីជាឆាហាវ៉ាជីកោបាយទេទៅឆាបាទលោកគ្រូជួយចរចាផ្លូវក្នុងឲ្យពួកខ្ញុំផងណាធ្វើមិនក៏ដោយឲ្យតែពួកខ្ញុំពីរនាក់នេះរស់ស៊ីមានបានដូចគេដូចឯងខ្ញុំពឹងលើបារមីលោកគ្រូឲ្យព្រោះលើគេល្បីតតគ្នាថាលោកគ្រូមានបារមីស្ដេចនេះសន្ធិតអើចាំខ្ញុំចរចាជាមួយស្ដេចនេះឲ្យអាមិននឹងឯងមកទៅឌីមស្រួលសោះចង់រើស៊ីមិនបានមែននេះបាទពីអ្នកពីប្រពន្ធឯងគ្មានថ្ងៃរើស៊ីមិនបានទេអាមិនចេះស្ដេចនេះក៏ព្រោះតែឯងត្រូវប្រដាសាស្ដេចនេះមូលហេតុដែលស្ដេចនេះដាក់ប្រដាសាលើពីអ្នកពីប្រពន្ធឯងក៏ព្រោះតែឯងធ្វើតែលើរុនឯងនេះបាទចង់រួចប្រដាសាឲ្យរើស៊ីមិនបានវិញឯងទៅតែរុះផ្ទះចាញ់ពីរន់ឯងនេះទៅធ្វើអីផ្សេងអើអាមកចាញ់មិញស្ដេចនេះមានបន្ទូលថាម៉េចខ្លះមិញស្ដេចនេះថាពួកខ្ញុំទាំងពីរអ្នកប្តីប្រពន្ធនេះធ្វើផ្ទះលើរន់អាចនេះអញ្ចឹងទៅតែរើផ្ទះនឹងចាញ់មិនបានអើអញ្ចឹងតោះតែធ្វើតាមម្ដងស្ដេចនេះឲ្យមិនកើតអត់ឈីអូប្រសាយបាត់អូយថតផងមួយសិនថតផងមួយសិនអូ
ាសាយហើយថ្ងៃនេះត្រូវការអ្នកមើលថែអូយកូនឆ្កែនៅខ្ជិលម៉េះអូយថតផងមួយដែរសិនអូកូនឆ្កែខ្ញុំខ្ជូតអត់បងបងអូចូលមករកផងម្សិលមិញសិនបានមិនឡាយគេបានតែ3 like ហ្នឹងអូយងាប់ហើយ friend facebook ឡើង 5,000 អ្នកណាចុច like បានតែ3អ្នកអើយពួកវាងាប់ទៅណាហើយអូយអូយ set អេ sorry មួយសិន set ណាស់ឡូវផុសរូបឡើងបាន like ហើយអូមែនកណ្ដឹងពោសានម៉េអូយអូយថតសិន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 មេឃផ្ទះខ្ញុំពណ៌ស្អាតណាស់ចុះមេឃផ្ទះបងបងវិញពណ៌ស្អាតដូចផ្ទះខ្ញុំអត់អូចូលមើលរូបផាផ្ដាសាយនោះសិនបានមិនឡាយគេមិនក៏ខ្វាក់មកងប់ឲ្យផត់ផត់ទៅអុយប្លុកខាងចោលមួយមករូបកូនឆ្កែដងបានមកឡែកអីហ៎រូបខ្ញុំផុសបានដល់3ឡែកដល់ពេលផុសរូបកូនឆ្កែបានឡើងកើត5ឡែកអុយអុយលុបចោលសិនលុបចោលសិនផុសអីចិត្តណាអូសម្លោយនោះខ្ជូតម៉ាអើយថតផោតិសិនថតផោតិសិនឈប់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 នៅផ្ទះខ្ញុំសម្លោយខ្ជូតខ្ជូតណាស់ចុះផ្ទះបងបងវិញមានសម្លោយអត់អូមិនបានស្លុកឈើពោះខៀវចឹងណោះថតមួយទៀតសិននៅផ្ទះខ្ញុំស្លឹកឈើពណ៌ខៀវចុះផ្ទះបងបងវិញស្លឹកឈើពណ៌អីដែរហើយថតអីទៀតណាអូណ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 ូអូថតនោះទៀតថតនោះទៀតអូយដកលាក់គេដូចជាហើកម្រិត3អីក៏ឆ្ងាញ់ដែរម៉ែចំណាំទុកទៅអញ្ចឹងបើចង់ញ៉ាំហតដកត្រូវតែញ៉ាំហតដកលាក់គេបាត់ម៉ែអាអាមើលហែងស្ទះបាយម៉ែតិចមើលបាត់ម៉ែចាំទិញចាំបាក់អីណាសិនចាំអីបើអ៊ីនធឺណិតខ្លួនឯងទៅដឹងហើយខ្ញុំបើកស្ទះឲ្យមកជុំមើលអូយលោកឯងក៏លោតម៉ែលោកអើយអាប់កំៃអូយបានតែបើកអ៊ីនធឺណិតតែ2ម៉ោងសោះផុសនោះផុសផុសឡើងចាំផ្ទុះទូរស័ព្ទឯនេះ
ម៉ែអើយខ្ញុំអត់មកជួបតបទៅមួយថ្ងៃតល់ល្ងាចទៅផត់ផងទៀតមានតាអាពេកផ្ដាសាយក៏ផោះអាមន់ជួអាចដល់ទៀតក៏ផោះអាមេក៏ផោះអាដាមជើក៏ផោះអាដាមចេកក៏ផោះអាឆ្កែក៏ផោះស្របទៅយើងលេង Facebook មានបានឃើញពិភពលោកខាងក្រៅទេឃើញតែគាត់មួយហ្នឹងស្អីគេហឹងស្អីមកអត់ខ្ញុំហៅតបតែខ្ញុំចាញ់ហ្នឹងអេញ៉ាំចេះស្ដាប់គ្នាអញ្ចឹងសៀបតែអ្នកឯងនឹងវាពណ៌ខ្មៅវាអាប់អោតរិស័យដល់តែខ្ញុំខ្ញុំជួគ្រូហងសុយឲ្យមកមើលណាទៅជឿស្អីគ្រូហងសុយហ្នឹងគ្រូបត់មិនឲ្យក៏មិនហៅមកឲ្យមើលទៅណោតែខ្ញុំមកធ្វើលើហ៊ុនអាចនេះខ្ញុំតើមានលុយហើចាញ់ផងអីតែជឿស្អីគ្រូបារមីហ្នឹងគ្រូហងសុយថាបានមិនជឿណាណាណាមិនបាច់បែងឆ្ងាយច្រើនណាខ្ញុំសួរថាអាសញ្ញាផ្ទះពណ៌ខ្មៅហ្នឹងហើចាញ់គាត់ណាហើយអ្នកឯងមានសិទ្ធិអំណាចអីបានមកបជាគេហើតបោផ្ទះគេចាញ់ហ្នឹងអីហើយអ្នកឯងមានតិចស្ដាប់ទេអីខ្ញុំថាហើចាញ់ទៅព្រោះអីវាអាប់ហងសុយនៅផ្ទះខ្ញុំនេះហើចាញ់ទៅអ្នកឯងធ្វើអ្នកចិត្តកាមិនអត់ចេះនិយាយអត់ចេះស្ដាប់គ្នាអញ្ចឹងណាអ្នកឯងអីក៏ចិត្តខ្មៅម៉េះថាណាចិត្តខ្មៅខ្ញុំថាឲ្យណែឯងនឹងមុខអខ្វាយចិត្តអខ្វាយទៀតណែបើណែឯងចិត្តល្អដល់ផ្ទះគ្នាខ្ញុំទៅដល់តែណែឯងណែមិននៅផ្ទះខ្ញុំនៅអាផ្ទះធ្វើលឺហ៊ុនអាចនេះហ្នឹងហេរឿងឈួតអីត្រូវដល់ផ្ទះគ្នានៅគ្រាន់តែហើអាសញ្ញាផ្ទះនឹងចាញ់ទៅបានហើយខ្ញុំមិនហើចង់ម៉េចហេថាឲ្យហើចាញ់ទៅមែនស្ដាប់គ្នាអញ្ចឹងហេចាំចេះស្ដាប់គ្នាសោះវ៉ៃហេហើស្អីផ្ទះខ្ញុំតើណែឯងទៅធ្វើមិនបើខ្ញុំហើផ្ទះខ្ញុំហ្នឹងអីហួយទៅជឿស្អីគ្រូបារមីហ្នឹងថាបានមិនជឿគ្រូហងសុយណែណែណែយោហើចាញ់ហើយហើចាញ់ខ្ញុំមិនហើថាហើចាញ់ទៅវាអាប់ហងសុយផ្ទះខ្ញុំនេះឥឡូវដល់ផ្ទះគ្នាហើយនេះនេះមិននៅផ្ទះធ្វើលឺហ៊ុនដាច់នេះហ្នឹងអរេអរេហើចាញ់ហើចាញ់អាប់ហងសុយផ្ទះខ្ញុំខ្ញុំហើសៀតឡើងទេហើស្អីផ្ទះខ្ញុំហ្នឹងថាហើចាញ់ទៅវាអាប់រិស័យផ្ទះខ្ញុំចាំចេះហាបានមកហើតែមកចាញ់លុយហើមកថាកំពុងអត់មានលុយហើផ្ទះធ្វើលឺហ៊ុនដាច់នេះផងអូគេឆ្លោះគ្នាថតផងមួយសិនថ្ងៃនេះមកមើលគេឆ្លោះគ្នាឥឡូវគ្រូហងសុយណាមកឲ្យអ្នកឯងមកហើហូតបោផ្ទះខ្ញុំហ្នឹងមើលនាំទៅជប់តិចមើលមកមកអូយអេស្តូរីរឿងគេឆ្លោះគ្នាមិញបានបញ្យូរច្រើនដល់នេះអូយណូលោកប៉ូលីសចាប់វាដាក់គុកចាប់វាចាប់គាត់ដាក់គុកឲ្យយោបងកុំឲ្យគាត់ចាញ់ខ្ញុំធុញណាខ្ញុំធ្វើខុសអីមែនមិនបានចាប់ខ្ញុំដាក់គុកអញ្ចឹងអេអេនៅដឹងខ្លួនទៀតមានរបរយកផោះនឹងផោះមួយថ្ងៃផោះឡើងចិត្តមិនលៀនរោគអីមើលទូរស័ព្ទអីឡើងកាំងហ្នឹងខ្ញុំលេងវេសបងអាចចង់ឃើញពិភពលោកខាងក្រៅតែគេដាល់ដល់ណាយតែតែមិនមានហ្វ្រេមួយចាឯងមកឃើញតែចាឯងចាឯងផោះហុកមួយថ្ងៃចង់មិនលៀនដល់ចេះហត់ទេព្រោះតែអញ្ចឹងខ្ញុំមានតោះដែរមែនលោកប៉ូលីបាទជាប់អញ្ចឹងខ្ញុំទៅចាប់កុកក៏បាទអូយតត់ផោះមួយសិនខ្ញុំត្រូវជាប់គុកហើយបងប្អូនទាំងអស់គ្នាព្រោះអីខ្ញុំផុសរូបច្រើនពេកអីផុសទៀតមិនមកលបងសុខសบายទេអាសុខធម្មតាទេអាចចុះលបអូនវិញកាក់កបហ្នឹងចុះប្រកាក់កបហ្នឹងដូចមិនសូវកាក់កបទេគេមកហើច្រើនដែរតែប្រាក់ច្រើនបានតិចបានច្រើនដូចលបងសោះគេពឹងពាក់ម្ដងម្ដងបាន 3-4 ម៉ឺនបើលបងវិញរាប់ពាន់អាគ្នាដូចវាខុសគ្នាអញ្ចឹងហើយនិយាយធម្មតាធម្មតាមកលបងអត់ហត់ទេអើជាប់មាត់ហ្នឹងហ่ะមកធ្វើចិនអីណាអាការនៅក្មេងខ្វាកោសែតខោជាមួយគ្នាសោះចុះតរំលឹកអតីតកាលជូចត់អីវ៉ៃហើយគិតទៅមុខលបពួកយើងសួរអត់ដែរអាពួកនោះវាឆោតអើយឆោតគាត់ថាខ្ញុំនេះទៅដល់ប្រហែលថាទៅអានេះបន្តិចអានេះបន្តិចអានោះបន្តិចលុយហើយបងប្អូនឯងវិញគាត់ប្រាប់ថាខោអីនេះឲ្យខោអ្នកតាតិចខោស្អីអីហ៊ុនអាចស្ដាច់នេះហ៊ុនអាចឆ្កែស្អីអូខោដូនតាខោអីតិចទួតលុយក
គាត់ទៅឆោតមែនណាគាត់ទៅចង់ហើស៊ីមានបានសោះសិនមកហើសបារមីស្ដេចនាងមកជួយអាណាទៅជួយកើទេបើមិនខំប្រឹងខ្លួនឯងបើបារមីស្ដេចនាងជួយគ្រប់គ្នាគ្មានបាត់ដេកទេជឿអត់ជឿអត់ជឿណងើយមែនតើយើងទៅជឿជ្រុលពេកឯនេះខងថ្ងៃតែគ្មានប្រឹងធ្វើការរស់ស៊ីទេទៅរកបារមីមកជួយចង់ជីតាបារមីស្ដេចនាងទៀតក៏ជួយមិនបានដែរហើយសម្រាប់ពូនឯងយល់មិនដែរនេះក៏វាបានលើសំដីគ្រូហងសុយហើយមានមិនឈប់រើរឿងឯណាឯងហូរហើដវតះហ្នឹងហើយវាមិនដែរដវតះនៅទៅតះណាឯងសោះវាមកចង្អាយដល់តះខ្ញុំទេឲ្យខ្ញុំសុំតបផងណាអ្នកដែលតាញ៉ាញ់ញ៉ាញ់ដែរឯងគ្មានហេតុផលមិនអីទេអ្នកចាប់ពីថ្ងៃហ្នឹងតយើងខំប្រឹងទាំងអស់គ្នាណោះចង់មានចង់បានត្រូវតែខំរើស៊ី